ថ្ងៃនេះខ្ញុំមកបង្ហាញពីពុម្ពឥដ្ឋខ្យល់សម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់បានឥដ្ឋខ្យល់យកទៅប្រកបមុខរបរអាជីវកម្មឬក៏ប្រើប្រាស់ផ្ទាល់ខ្លួនពុកម៉ែបងប្អូនអាចទាក់ទងមកខាងសិប្បកម្មយើងខ្ញុំបានសិប្បកម្មយើងខ្ញុំមានផលិតពុម្ពឥដ្ឋខ្យល់គ្រប់ខ្នាតគ្រប់ទំហំតាមតម្រូវការរបស់ពុកម៉ែបងប្អូនជាក់ស្ដែងប្រសិនបើពុកម៉ែបងប្អូនចង់បានពុម្ពឥដ្ឋខ្យល់ដែលមានគុណភាពល្អពុកម៉ែបងប្អូនអាចទាក់ទងមកខាងសិប្បកម្មយើងខ្ញុំបានតាមរយៈលេខទូរស័ព្ទដែលខាងយើងខ្ញុំបានដាក់ជូននៅខាងចុងវីដេអូនេះផងដែរអឺយើងបញ្ជាក់ផងដែរយើងធានាជូនទាំងគុណភាពនិងតម្លៃហើយឥដ្ឋរបស់យើងដែលផលិតចេញពីពុម្ពរបស់ខាងយើងខ្ញុំគឺមានសន្តានស្អាតហើយរឹងមាំចឹងពុកម៉ែបងប្អូនអាចទស្សនានៅក្នុងវីដេអូនេះផ្ទាល់បានគឺឥដ្ឋរបស់យើងចេញមកគឺស្អាតមិនមានបញ្ហាការផុយឬក៏ការមិនត្រូវទំហំត្រូវខ្នាតទេអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការកុំភ្លេចទាក់ទងមកខាងយើងខ្ញុំបាទសូមអរគុណ។